សេនាគជនជាទីគោរពយើងតាមសមាគមកីឡាបាល់ទាត់សង្គមបរិយបានឲ្យដឹងថាមានកីឡាករ៣រូបនៃក្រុមជ្រើសជាតិអ៊ុយ23សង្គមបរិយបានរកឃើញវិជ្ជមានកូវីដ19កាលពីយប់ថ្ងៃទី15ខែកុម្ភៈមុនជំនួបបាកឆាពូលស៊ីជាមួយក្រុមអ៊ុយ23ថៃនៅយប់ថ្ងៃទី17ខែកុម្ភៈក្នុងយុទ្ធនាការប្រកួតពានរង្វាន់ AFF U23 Championship 2022រីឯពូល B នៅសល់ប َيْ កភីបតែ២ក្រុមប៉ុណ្ណោះ ក <Krauj> ្រៅមីយ៉ាន់ម៉ាបានបន្តដកខ្លួនបន្ទាប់ពីឥណ្ឌូនេស៊ី យោងតាមសមាគមកីឡាបាល់ទាត់សង្ឃបូរី FAS បាននឹងដឹងថាមានកីឡាករ3រូបក្នុងក្រុមចម្រើសជាតិអុយ23សង្ឃបូរីបានរកឃើញវិជ្ជមាន COVID-19 នៅយប់ថ្ងៃទី15ខែកុម្ភៈមុនចំនួនបើកឆាកនៃពូស៊ីជាមួយនឹងក្រុមអុយ23របស់ថៃនាយប់ថ្ងៃទី16ខែកុម្ភៈនេះក្នុងយុទ្ធនាការប្រកួតពានរង្វាន់ AFF U23 Championship ឆ្នាំ2022រីអេពូល B វិញគឺនៅសាលបាយកព្ភ តែពីក្រមតាប៉ណោះក្រៅមីយ៉ាន់ម៉ាបន្តដកខ្លួននោះបច្ចុប្បន្នក្រមអ៊ុយ23សង្ឃបុរីនៅសាលកីឡាករ21នាក់តែប៉ុណ្ណោះដើម្បីបន្តយុទ្ធនាការប្រកួតជើងឯកយុវជនអាស៊ីអាគ្នេតបិដ្ឋមុនធ្វើដំណើរមកកម្ពុជា ពកេះក៏បានរកឃើញកីឡាករ4រូបមានវិជ្ជមានកូវីដ -19 ផងដែរនៅក្នុងចំណោមកីឡាករ23នាក់មុន FES ប្រកាសរកឃើញវិជ្ជមានលើកីឡាករ3រូបទៀតកាលពីយប់មិញប៉ុន្តែបើយោងតាមកម្មវិធីប្រកួតថ្មីដែលផ្ដាល់ជូនដោយមន្ត្រីគណៈកម្មការរៀបចំការប្រកួតសម្រាប់ចំនួនបາກឆាក់ពូស៊ីរវាងសង្ឃៈបរិយនឹងថៃដែលគ្រោងប្រកួតនៅវិលេសម៉ោង7យប់នេះនៅកីឡដ្ឋាន Prin គឺនៅតែបន្តដំណើរការ ជាទូធម្មតាมันមានការពញៀពេលឬលុបចោលនោះទេរៃអពូស៊ីនេះគឺមានបែកភិប3ក្រុមគឺថៃសង្ហបុរីនិងវៀតណាមក្រឡេកទៅចាប់អរំសម្រាប់អពូប៊ីវិញគឺក្តត្រឹមថ្ងៃអังกฤษមិនមិនគឺនៅសាលបែកភិបប្រកួតតាពីក្រុមប៉ុននោះគឺរួមមានម៉ាឡេស៊ីនិងឡាវក្រោយមីចាន់ម៉ាបានស្នើសំដาะខ្លួនមួយក្រុមទៀតបន្ទាប់ពីក្រុមកាពីតំណែងចឹងឯងគឺអិនដូនេស៊ី សហព័ន្ធកីឡាបាល់ទាត់មីយ៉ាន់ម៉ាដែលហៅកាត់ថា MFF បានអាងថាដោយសារកីឡាករជាច្រើនបានទេវិជ្ជមាន COVID-19 ធ្វើខ្លួនបាក់ខំចិត្តសំដาะខ្លួនហើយសហព័ន្ធកីឡាបាល់ទាត់អាស៊ីខាងនេះ AFF ក៏បានឯក ភាពទាំងសកស្ដាយផងដែរគួរដឹងថាពានរង្វាន់ AFF U23 Championship ឆ្នាំ2022នៅកម្ពុជាបានចាប់ផ្ដើមការប្រកួតពីថ្ងៃទី14ដល់ថ្ងៃទី26ខែកុម្ភៈឆ្នាំ2022ដោយប្រើប្រាស់ទីលាន2គឺពហុកលដ្ឋានមរតកដីជោនិងកលដ្ឋាន Win មកតរពេលនេះការប្រកួតកំពុងដំណើរការបានពីប្រកួតបំណោះក្នុង Pool A ដោយលទ្ធផលគឺទីម័រខံកើតស្មើជាមួយនឹងហ្វីលីពីន2-2 គណៈដឹកក្រុមគូប្រីកម្ពុជាគឺបានយកឈ្មោះប្រុយនេះគឺក្នុងលទ្ធផល6.0រីឯការប្រកួតរវាងម៉ាឡេស៊ីនិងមីយ៉ាន់ម៉ាដែលក្រុមប្រកួតការពីរម្សិលមិញក៏ត្រូវបានលុបចោលបន្ទាប់ពីមីយ៉ាន់ម៉ាសម្ដក់ខ្លួននោះ